មកបងប្អូននេះយើងមកឆែកមើលលើបយើងតិចណានេះកែកែហើយអស់ហើយហ្នឹងហើយបងប្អូនយើងកែដាក់ប្រើសវាមួយអែមណាហ្នឹងហើយនេះយើងចូលបានតែធានាចេញអត់រួចហ្នឹងហើយនេះធ្វើហើយហ្នឹងបានប្រហែលនេះកែហើយខ្លះថ្មីថ្មីខ្លះហើយយើងធ្វើលក់ឲ្យគេខ្លះ1 5000 1 5000បងប្អូនមួយថ្ងៃយើងធ្វើបាន3 4តែធ្វើបាន6 7អស់ហើយព្រោះអីកាត់តយោចងអង្គុយចងចាក់វាហើយមុំនឹងសេរីរឿងផុសរឿងអីបានល្អអញ្ចឹងចូលនឹងធានាឡើងចេញហើយកលាស់ស្រួលត្បុលចូលនេះ3បានបានណាបងប្អូនណាអញ្ចឹងបងប្អូនណាចង់ចេះដាក់ចង់ទិញទៅដាក់ក៏ទិញទៅហើយព្រោះថាខ្ជិលចង់ចេះធ្វើខ្លួនឯងក៏ធ្វើទៅណាអានេះរបៀបធ្វើប្រើលើបដាក់កែបរបស់យើងបាទបងប្អូនហើយមើលនេះនឹងដាក់នឹងដាក់ប៉ុណ្ណឹងមើលនេះនុយយើងអូយនុយថៃស្អុយថៃស្អុយអានេះខ្ញុំលាយកន្ទក់អូយើងលាយកន្ទក់ចូលទៅព្រោះបើបើភាគច្រើនបើមិនដាក់កន្ទក់ដាក់ដីតែខ្ជិលបាដីដាក់យើងដាក់កន្ទក់អញ្ចឹងដើម្បីពេលយើងដាក់ចូលក្នុងដៅទៅឲ្យវាមានក្លិនស្អុយជាប់មួយកន្ទក់យើងបាចវាបាចបាចនៅមុខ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 លើបយើងដើម្បីឲ្យវាមានក្លិនជាប់ក្លិនបានយូរហ្នឹងហើយបងប្អូនយើងដាក់ដល់ត្រីយើងកាលយើងអត់បាចទៅវាអត់មានធំក្លិនស្អីស្អុយអានេះយើងលាយទឹកបន្តិចទៀតទៅយើងបាចទឹកនៅពីមុខលើបយើងបានដែរណាចាំមើលថ្ងៃហ្នឹងដាក់ធ្វើប្រហែលលើបឯនេះ2 4 6 8 10 12 14 16 17 10ថា8 10លើបហ្នឹងដាក់8 10លើបយើងមើលបានកែបប្រហែលបន្ទុកហ្នឹងហើយបងប្អូន OK, bye bye.